ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបានដំរំប្រិយមិត្តមកជួបជាមួយនៅព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថានោះមានអញ្ចឹងទៀតគូស្នេហ៍មួយគូបានថត Free Wedding ពាក់ម៉ាស់ស្របពេលដែលកំពុងផ្ទុះវីរុសកូវីដ-19ធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងចា៎ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតកតងទៅនឹងគូស្នេហ៍មួយគូបានថត Free Wedding ពាក់ម៉ាស់ក្រោយពេលដែលមានការផ្ទុះកក្រើកនៃវីរុសចា៎វីរុសព្រូកូវីដ-19ធ្វើឲ្យគូស្នេហ៍មួយគូនេះថតរូប Free Wedding ពាក់ម៉ាស់ទៀតផងសូមប្រិយមិត្តជួយជួយ Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎វិធីរៀបអាពាហ៍ពិពាហ៍គឺប្រព្រឹត្តដ៏សំខាន់បំផុតនៅក្នុងឆាកជីវិតមនុស្សគ្រប់រូបដោយមុននិងក្រោយឈានដល់ការរៀបអាពាហ៍ពិពាហ៍យុវជនយុវតីខ្មែរមួយចំនួនបានមានការស្វែងយល់ពីចិត្តគ្នាទៅវិញទៅមកនឹងមានគូស្នេហ៍មួយចំនួនទៀតបានតស៊ូនៅឧបសគ្គនិងដោះស្រាយបញ្ហាជាច្រើនរួមគ្នាទម្រាំបានថ្ងៃដ៏ពិសេសមួយនេះទន្ទឹមនឹងនេះដែរមនុស្សគ្រប់គ្នាតែងតែប្រាថ្នាចង់បានស្នេហាពិតរកឃើញមនុស្សដែលខ្លួនស្រឡាញ់មានភាពស្មោះត្រង់និងហ៊ានតស៊ូគ្រប់ឧបសគ្គលះបង់គ្រប់យ៉ាងនៅថ្ងៃខាងមុខជាមួយនឹងគ្នាដោយមិនរញរារស់នៅយ៉ាងមានសុភមង្គលតែវាមិនមែនជារឿងដែលងាយស្រួលនោះទេក៏ព្រោះតែផ្លូវជីវិតមានរឿងរ៉ាវនិងបញ្ហាជាច្រើនដែលយើងមិនអាចនឹកស្មានដល់នោះឡើយដោយឡែកក្រឡេកមកមើលពីគូស្នេហ៍មួយគូនេះវិញហាក់ជាទទួលបាននូវការចាប់អារម្មណ៍ជាខ្លាំងពីមជ្ឈដ្ឋានមហាជនអ្នកប្រាស្រ័យបណ្ដាញសង្គម Facebook ជាច្រើនអ្នកខណៈដែលនៅថ្ងៃថត Free Wedding របស់អ្នកទាំងពីរបែរជាត្រូវពាក់ម៉ាស់ថតទៅវិញដែលនេះពិតជារឿងមួយដ៏គួរឲ្យកម្រខ្លាំងណាស់ជាមួយនឹងទស្សនវិជ្ជាបែបនេះនោះចា៎បើយោងទៅតាមករណី Facebook Page របស់ឈ្មោះចា 2K20 ដែលបានបង្ហោះពីទស្សនវិជ្ជាខាងលើនេះបានភ្ជាប់ជាមួយនឹងខ្លឹមសាររៀបរាប់យ៉ាងដូចនេះថាទ្រាំតិចទៅអូនសំឡាញ់ធ្វើម៉េចបើយើង Free Wedding ចំពេលវីរុសកូវីដ-19មកលេងតោះកុំអោយខាត់ពេលយូរសូមប្រចាំមិត្តរីករាយទស្សនាជាមួយនឹងទស្សនវិជ្ជានេះទាំងអស់គ្នាចា៎គូស្នេហ៍មួយគូនេះគាត់តស៊ូស្រឡាញ់គ្នាខ្លាំងណាស់ទម្រាំតែបានថ្ងៃនេះពេលនេះថត Free Wedding ចំថ្ងៃវីរុសកូវីដ-19អកឡោបែរជាពាក់ម៉ាស់ថតទៅវិញចា៎ដូច្នេះតបព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តចុចចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះដែរ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា